ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីជាបន្តនៅក្នុងត្រីមាសទី1នៃឆ្នាំ2021កំពុងផែស្វយ័តក្រុងព្រះសីហនុរោគចំណូលសរុបបានជាង20លានដុល្លារអាមេរិកពលគឺមានការកើនឡើងជាង11%បើប្រៀបធៀបទៅនឹងឆ្នាំ2020ប្រមាណ15លានដុល្លារអាមេរិកនេះបើតាមរបាយការណ៍ដែលបានបដិមានFresh News ទទួលបាននៅថ្ងៃទី13ខែឧសភាឆ្នាំ2021 ត្រីមាសទី1ឆ្នាំ2021កំពុងផែស្វយ័តក្រុងព្រះសីហនុរកចំណូលសរុបបានជាង20លានដុល្លារអាមេរិកមានការកើនឡើងជាង11%បើប្រៀបធៀបនឹងឆ្នាំ2020ប្រមាណ15លានដុល្លារអាមេរិកនេះបើតាមរបាយការណ៍ដែលបណ្ដាញព័ត៌មានFresh News ទទួលបាននៅថ្ងៃទី13ខែឧសភាឆ្នាំ2021ក្នុងរបាយការណ៍បានបញ្ជាក់យ៉ាងដូចនេះថាចំណូលសរុបរបស់កំពុងផែស្វយ័តក្រុងព្រះសីហនុក្នុងឆ្នាំ2021ទទួលបានចំនួនប្រមាណ20លានដុល្លារអាមេរិកកើនឡើងជាង11%បើធៀបនឹងឆ្នាំ2020សរុបចំនួនប្រមាណ17លានដុល្លារអាមេរិកដែលប្រាក់ចំណេញដែលកំពុងផែស្វយ័តក្រុងព្រះសីហនុទទួលបាននៅក្នុងឆ្នាំ2021សរុបចំនួនប្រមាណជាង9លានដុល្លារអាមេរិកកើនឡើងកើន 7%បើធៀបនឹងឆ្នាំ2020សរុបចំនួនប្រមាណ20ម៉ឺនដុល្លារអាមេរិកក៏បញ្ជាក់ថាកំពង់ផែស្វយ័តក្រុងព្រះសីហនុគឺជាកំពង់ផែសមុទ្រទឹកជ្រៅអន្តរជាតិតែមួយគត់ក្នុងប្រទេសកម្ពុជាស្ថិតនៅក្នុងខេត្តព្រះសីហនុដែលជាច្រករបៀងសេដ្ឋកិច្ចភាគខាងត្បូងរវាងរាជធានីភ្នំពេញនិងខេត្តព្រះសីហនុកម្មវិធីនេះឧបត្ថម្ភដោយFoodPanda ដឹកជញ្ជូនលើពីអាហារ